내 뭐, 오늘 또. ច្នៃលុយតិចសេវលុយសមត្ថភាពទោះប្រើចូលមាត់ចូលនៃក៏អីដែរព្រោះដោយសារធម្មជាតិទៅបងប្អូនខ្ញុំថ្ងៃនេះខ្ញុំសម្ដែងបងប្អូនហើយដែលខ្ញុំអាចមានរបស់ធម្មជាតិផ្សាយនិយាយមកទោះអត់ឈួលខ្លាំងក៏អត់បានគ្រឿង make up បានរឿងខ្លាំងឈួលឈួលក៏អត់បានហើយរួមគឺកំពូលមហាចាញ់ខ្លាំងហ្មងប៉ុន្តែដល់ទៅពេលយើងបានប្រើជាមួយរបស់ធម្មជាតិណាវាមានត្រូវចាញ់ខ្លាំងហ្នឹងបងប្អូនពីធម្មជាតិអីគ្រប់យ៉ាងធម្មជាតិវាមានគីមីទេហើយបងប្អូនមើលទៅជួតមកគឺខ្វាច់ខ្វាច់មកដល់មកល្អមែនទែនហ្មងណាសំខាន់គឺជួយសេលុយខ្ញុំបានច្រើនហើយស្បែកខ្ញុំស្អាតទៀតកាន់តែប្រាស់ស្បែកខ្ញុំកាន់តែស្អាតយកមកគឺអស់លីងលីងហ្មងអូនអើយចានេះយកសាសាណានេះនេះខ្ញុំមានបាន make up អីច្រើនអូនខ្ញុំដាក់តែ color តិចតួចចាដាក់ color ស្ពណ៌តិចតួចហើយគូ eyeliner បន្តិចហើយខាងក្រែមខាងខ្លាំងតិចក្រែមដោយសារស្រឡាញ់ក៏វងមកធំប៉ុន្តែអត់ហ៊ានទៅចាក់ filler ចឹងហើយគូមិនធំហើយខ្ញុំជួយក្រែមណាអ្នកសាសាទោះថាចង់ក្រែមហ្នឹងសំទុះរូបភាពហ្នឹងប៉ុន្តែខ្ញុំចង់បង្ហាញឲ្យបងប្អូនមើលថាគឺថាក្រែមហ្នឹងវាស្អិតជាប់មកប៉ុណ្ណាក៏ដោយប៉ុន្តែមកប្រើជាមួយនឹងពីនោះត្រជាក់មកគឺថាជិះអស់លីងឲ្យបានប្រមាត់យើងវាស្អិតខ្មៅមកវាជួយព្យាបាលប្រមាត់ខ្មៅទេណាបងអូនលីងពីនោះត្រជាក់ជិះរងយប់ទៅពីតែទៅអូនចាំមើលប្រមាត់ខ្លួនឯងចាប់ដើមឃើញបងប្អូនមកស្អិតខ្មៅហើយចាហើយសំខាន់គឺវាជួយប្រមាត់ចឹងអត់ប្រេះអត់ប្រេះអត់ចេះស្ងួតប្រមាត់ចឹងមានសំណើមស្អាតអលូគូលូខ្លាញ់ហ្នឹងចាហើយខ្ញុំចង់ប្រាប់បងប្អូនដែលគាត់ស្រឡាញ់សុខភាពស្បែកចាកុំភ្លេចណាមុននឹងលាងមុខកុំភ្លេចជូតមុខជាមួយប្រេងដូងចាំបងតាំងនេះលាងហើយពេលលាងយកប្រេងដូងទៅចាក់លាជាមួយហ្វងនេះមុខលាងបន្តទៀតបើន័យថាបើសិនជាបងប្អូនជូតប្រេងដូងទៅចាក់ជាមួយនឹងស្លៃក៏ដោយម៉ាស្សាជាមួយដៃក៏ដោយត្រូវតែយកហ្វងលាងមុខយកមកលាជាមួយប្រេងដូងទៅចាក់យកទៅលាងមុខបន្តទៀតដើម្បីឲ្យយើងកាន់តែស្អាតពេលដែលមុខយើងអស់នៅអាជាតិលេកាពីដល់ថ្ងៃអស់នៅប្រព័ន្ធបាក់តេរីមានរោគដែលទៅលើប្រេងមុខយើងហើយអញ្ចឹងពេលដែលយើងលាបលេទៅសុខភាពខ្ពស់ណាវាយើងលាបលេទៅសុខភាពខ្ពស់ខ្លាំងណាស់អូនហើយសាច់មុខយើងអូយអាខ្លាំងណាស់គូនិយាយថាម៉េចទេអូនមើលខ្លួនឯងអូខេអញ្ចឹងពេលដែលខ្ញុំជូនអញ្ចឹងហើយខ្ញុំទៅលាបមុខជាមួយហ្វូមមកតាំងទៀតណាគូជាមួយពីដូងចាក់ពីដូងលាបមួយហ្វូមមកតាំងទៀតស្មានមុខស្អាតកុំភ្លេចណាប្រើពីដូងជាក់ដូចខ្ញុំណែនាំខ្ញុំទៅលាបថាអូនចាប់ដល់ស្អាតជាមួយខ្លួនឯងហើយចាប់តាំងមកគេមានសំណើមអត់ចេះឡើងពី50ស្នាមចុចរីទីនេះមកអូនបន្ទុំ